ពឺបជួយអេយើងដូរខៅសិនយើងអត់បាញ់យើងអត់បាញ់អៅក្អែកទេយើងអត់បាញ់អៅក្អែកទេយើងចូលទៅអៅធម្មតាសិនយើបាញ់អៅក្អែកយើបាញ់អៅក្អែកយើងបាញ់អៅក្អែកយើងបានដាក់គេទេយើងត្រូវតែហៅមើលក្អែកដែររៀងសាមញ្ញសម្រាប់យើងអញ្ចឹងណាអញ្ចឹងយើងត្រូវលេងអញ្ចឹងវិញព្រោះឥឡូវទឹកដៃយើងអាចដូចមុនទេព្រោះរសារតែយើងលេងខានអញ្ចឹងយើងអត់ការទេអញ្ចឹងយើងត្រូវតែរកខៅណារៀងត្រែត្រាហើយយើងពាក់បិជើងផ្ទាត់យើងត្រូវដូរកតាបជួយកតាអត់អីសូស៊ីកតាបតាមមកជាមួយនឹងឈុតម៉ាមីអញ្ចឹងយើងត្រូវតែហៅមើលកតាបនេះក៏អែមដែរណាយ៉ានេះរត់តែ cool លីដែរគេយ៉ាពីយកវិញដែរយ៉ានេះអានេះរៀងអែមជីណាហើយយើងត្រូវតែដូរកភ្លើងយើងបាញ់កភ្លើងថ្មីភ្លើងថ្មីសិនទឹក level 6ទៀតណា3ចយយ៉ាអត់ទៅយ៉ានេះទៅយក level 7ដូចភ្លឹបអើងអើយណាណៃចាប់សិនទៅដល់ញ៉ាំបានគឺបានដាក់អស់ពីខាងណាស់ស្អីទេឥឡូវចូលតនការក្របនេះហើយយើងខ្ជិលដាក់ខ្ជិលអីហ៎តាមតណើទៅឡាំបូឌីចាញ់ទៀតអូបៃក្រោតវៃស្នេះអីវាសាមកចង្រៃយកស្អីស្អែកត្រូវធ្វើការទេឬត្រូវបានលេងហ្គេមយ៉ាងសូខូលហើយដល់ពេលស្អែកធ្វើការទៀតឈប់វ៉េវ៉េហើយចូលហើយយើងទៅលាក់ខ្លួនអស់ប៉ុណ្ណឹងណា